ទាំងអគ្គនាយកទាំងប្រធានអង្គការសមាគមសូមបដិញ្ញាចិត្តថានឹងបំរើមហាជនឲ្យអស់ពីសមត្ថភាពទាំងអាហារបំពន់ទាំងឱសថបុរាណគឺខ្ញុំបាទខំសម្រិតសម្រាំងគ្រប់បែបយ៉ាងនៅក្នុងការធ្វើឲ្យគុណភាពពិសេសមែនទែនសួស្តីពុកម៉ែបងប្អូនប្រជាជនកម្ពុជាទាំងអស់នាងខ្ញុំឈ្មោះវងធីតាជាបុគ្គលិកបម្រើការនៅក្រុមហ៊ុនមេហេងក្របនិង PSI ព្រមទាំងអង្គការអាហារបំពន់ជប៉ុនអេសលីនិងសមាគមថែទាំសុខភាពសកលដែលដឹកនាំដោយលោកអគ្គនាយកស៊ូសេងហូព្រមទាំងអ្នកស្រីឈនចវីចាជំរាបសួរពុកម៉ែបងប្អូននាងខ្ញុំឈ្មោះវងមេតាជាបុគ្គលិកបម្រើការនៅក្រុមហ៊ុនមេហេងក្របនិងក្រុមហ៊ុន PSI និងសមាគមថែទាំសុខភាពសកលប្រជាជនកម្ពុជាជប៉ុនអូស្ត្រាលីក្រោមការដឹកនាំរបស់លោកនាយកស៊ូសេងហួរជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះណននៀតជាបុគ្គលិកផ្នែកពិគ្រោះបម្រើការងារនៅក្រុមហ៊ុនមេងហេងក្រុបនិង PSI អង្គការអាហារបំពន់ជប៉ុនអូស្ត្រាលីព្រមទាំងសមាគមថែទាំសុខភាពសកលដែលដឹកនាំដោយលោកអគ្គនាយកស៊ូសេងហួរជំរាបសួរពុកម៉ែបងប្អូនទូទាំងប្រទេសខ្ញុំបាទឈ្មោះឈៀងណាំឆេងជាបុគ្គលិកបម្រើការនៅក្រុមហ៊ុនមេងហេងក្រុបនិង PSI ព្រមទាំងអង្គការអាហារបំពន់ជប៉ុនអូស្ត្រាលីនិងសមាគមថែទាំសុខភាពសកលក្រោមការដឹកនាំរបស់លោកយុស៊ូសេងហួរនិងអ្នកយកាឈនឆវីជំរាបសួរពុកម៉ែបងប្អូនប្រជាជនកម្ពុជាទាំងអស់គ្នាខ្ញុំបាទឈ្មោះយិនពេជ្រមនីមានមុខងារជាផ្នែក IT គ្រប់គ្រងเพจ Facebook និង YouTube នៅក្នុងក្រុមហ៊ុន Mainhen Group និង PSI ព្រមទាំងអង្គការអាហារបំពន់ជប៉ុនអូស្ត្រាលីនិងសមាគមថែទាំសុខភាពសកលក្រោមការដឹកនាំរបស់លោកអគ្គនាយកស៊ូសេងហួរនិងអគ្គនាយិកាឈនឆវីសូមជំរាបសួរបងប្អូនប្រជាជនកម្ពុជាទូទាំងផ្ទៃប្រទេសជាទីគោរពស្រឡាញ់ខ្ញុំបាទអៀមរក្សាជាបុគ្គលិកផ្នែក IT គ្រប់គ្រងเพจ Facebook និង YouTube របស់ក្រុមហ៊ុន Main Hang Group និង PSI សមាគមថែទាំសុខភាពសកលព្រមទាំងអង្គការអាហារបំពន់មនុស្សធម៌ជប៉ុនអូស្ត្រាលីដែលដឹកនាំដោយលោកអគ្គនាយកស៊ូសេងហួននិងអ្នកស្រីអគ្គនាយិកាឈនឆូវីរាល់ការជួបអាហារបំពន់និងអសុបរានពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលមានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរ